ចាលោកលានតតនៅព័ត៌មានដាច់ដឡៃមួយទៀតសកម្មជនមន្ត្រីមូលដ្ឋានគណៈបកប្រឆាំងនិងគណៈបកនយោបាយនានាស្វាគមន៍ការសាររើច្បាប់បើកផ្លូវឲ្យសមាជិកគណៈកម្មការនយោបាយគណៈបកសង្គ្រោះជាតិចំនួន118នាក់បានធ្វើនយោបាយឡើងវិញប៉ុន្តែពួកគេទាមទារឲ្យរបបក្រុងភ្នំពេញសងតំណែងតួនាទីក្រុមប្រឹក្សាឃុំសង្កាត់និងបញ្ឈប់សកម្មភាពរដ្ឋបិទសិទ្ធិសេរីភាពនយោបាយរបស់គណៈបកប្រឆាំងនៅកម្ពុជាតទៅទៀតប្រធានក្រុមប្រឹក្សាជាប់ឆ្នោតនៅសង្កាត់អូចាក្រុងបាត់ដំបងកញ្ញាស៊ិនច័ន្ទប៉ូរ៉ូសិតបញ្ជាក់ថានៅពេលរបបក្រុងភ្នំពេញផ្ដល់សេរីភាពធ្វើនយោបាយឲ្យមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងឡើងវិញនោះគឺមានន័យថាគណៈបកសង្គ្រោះជាតិមានសិទ្ធិធ្វើនយោបាយនៅកម្ពុជាដោយស្វ័យប្រវត្តិហើយត្រូវតែសងតួនាទីក្រុមប្រឹក្សាជាប់ឆ្នោតដែលពលរដ្ឋបោះឆ្នោតឲ្យគ្រប់គ្រងនោះឡើងវិញបាទខ្ញុំគិតលើកលែង118នាក់ទៅប៉ះឲ្យធ្វើនយោបាយឡើងវិញមានតែគណៈបក្សសង្គ្រោះជាតិគិតយ៉ាងដូចនេះក៏ប៉ុន្តែបើខ្ញុំឃើញចំនួន118នាក់នេះគេចារណាថាខ្ញុំអត់ខ្លាំងនឹងលើកបម្រាមទេថានឹងវាមិនធំនឹងអ្វីនៅទៅបំបីបំបាក់គណៈបក្សសង្គ្រោះជាតិបែបណាជាទីទេរដ្ឋសភាឯកបៈប្រកាសថាកំពុងតែសើរើបទបញ្ញត្តិច្បាប់នានាដើម្បីបើកផ្លូវឲ្យអ្នកនយោបាយដែលជាប់បម្រាមអាចធ្វើសកម្មភាពនយោបាយនោះឡើងវិញប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តកែបលោកលុនផុនគាំទ្រការសើរើច្បាប់បើកផ្លូវឲ្យក្រុមអ្នកនយោបាយ118នាក់ធ្វើសកម្មភាពនយោបាយឡើងវិញប៉ុន្តែលោកបានស្ដីបន្ទោសថាមូលហេតុនៃវិបត្តិនយោបាយនេះកើតចេញពីរបបសប្តាហ៍ថ្ងៃដែលបំបិតសិទ្ធិពួកគេហើយការប្រកួតសិទ្ធិឲ្យពួកគេធ្វើនយោបាយវិញនេះក៏ដោយសារតែសម្ពាធអន្តរជាតិគឺមិនមែនរបបក្រុងភ្នំពេញចិត្តល្អនោះទេចំណែកវិភាគនយោបាយនិងសង្គមស៊ីវិលមើលឃើញថាការវិវត្តស្ថានភាពនយោបាយនៅចុងក្រោយនេះអាចជាជំហានដំបូងសម្រាប់ដំណោះស្រាយវិបត្តិនយោបាយនៅពេលបច្ចុប្បន្នប៉ុន្តែទាមទារឲ្យរបបក្រុងភ្នំពេញត្រូវតែមានឆន្ទៈដោះស្រាយតាមសេចក្តីថ្លែងការណ៍ដោយមានល្បិចកលនយោបាយនៅពីក្រោយរឿងទាំងនេះទើបជាដំណោះស្រាយដែលអាចដើរទៅមុខបានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងប្រកាសថាវិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិកអាចបើកការិយាល័យនិងដំណើរការផ្សាយព័ត៌មានរបស់ខ្លួននៅទីក្រុងភ្នំពេញឡើងវិញបានចំណែកកាសែត The Cambodia Daily វិញលោកសខេងតម្រូវឲ្យកាសែតមួយនេះត្រូវគិតគូរពីការបង់ពន្ធជាមុនទើបអាចបើកការបោះពុម្ពផ្សាយប្រតិបត្តិរបស់ខ្លួននោះឡើងវិញបាន VOA វិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីក៏គ្មានពីណាបាត់គាត់ដែរគាត់បាត់ខ្លួនគាត់ដែរណាគាត់ចោតជាចោតអញ្ចឹងថារងសម្ពាធនេះសម្ពាធនោះប៉ុន្តែវាអត់មានវាអត់មានអីការនិយាយអញ្ចឹងវាអត់ត្រូវវាទោះតែមានលិលាអសឬមានអរិយសកម្មភាពជាផោះតាំងអីមួយគេទៅគម្រាមថាលោកឯងត្រូវតែបាត់លោកឯងត្រូវតែដកអានឹងទៅថាគេត្រូវបើគាត់នឹងអត់មានគេថាផងរកគាត់ខ្លាចខ្លួនឯងគាត់ភ័យខ្លួនឯងគាត់បាត់គាត់ដកខ្លួនឯងហើយគាត់ថាយើងគម្រាមកំហែងគាត់ហើយអញ្ចឹងគាត់ធ្វើហើយឥឡូវយើងស្វាគមន៍នឹងនៃរាជការបានស្វាគមន៍ដើម្បីបទទុទាំងពីរនឹងមកអានារៀបចំស្នាក់ការរៀបចំអីមូលដ្ឋាននៅរាជធានីភ្នំពេញនៅកម្ពុជាឡើងវិញចាកការថ្លែងរបស់លោកសខេនេះធ្វើឡើងនៅក្នុងសិក្ខាសាលាផ្សព្វផ្សាយអំពីទួលនីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងទារុណកម្មនិងការអនុវត្តបទដ្ឋានសិទ្ធិមនុស្សនៅថ្ងៃទី4ខែធ្នូលោកនពវីនាយកនៃនាយកដ្ឋានប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM យល់ថារបបក្រុងភ្នំពេញគូដាក់ចេញវិធានការច្បាស់លាស់ជាក់ស្ដែងដើម្បីបង្ហាញមតិជាតិនិងអន្តរជាតិថាខ្លួនពិតជាមានឆន្ទៈពិតប្រាកដលោកយល់ថារបបក្រុងភ្នំពេញត្រូវឈប់ធ្វើទុកបុកម្នេញនៅលើអ្នកសារព័ត៌មាននោះតទៅទៀតជំរំចង់ឃើញរដ្ឋាភិបាលផ្ដល់លំហសេរីភាពច្រើនថែមទៀតសម្រាប់ប្រជាពលរដ្ឋគ្រប់រូបនៅក្នុងការបញ្ចេញនៅគណិតឬក៏ទស្សនៈរបស់ពួកគេដើម្បីជួយចូលរួមកែលម្អសង្គមហើយបន្ថែមពីលើនេះទៀតខ្ញុំចង់ឃើញឲ្យជាពិសេសគឺស្ថាប័នមេឌៀដែលឯករាជ្យហ្នឹងគឺអាចធ្វើកិច្ចការរបស់ពួកគេប្រកបដោយឯករាជ្យប្រកបដោយសុវត្ថិភាពហើយនឹងមានសន្តិសុខគ្រប់គ្រាន់បាទចាកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017វិទ្យុអាស៊ីសេរីបានបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅក្នុងរាជធានីភ្នំពេញការបង្ខំចិត្តបិទនេះក៏ដោយសារតែមិនអាចស៊ូទ្រាំនឹងការធ្វើទុកបុកម្នេញពីរបបលហ៊ុនសែនដែលបង្ក្រាបទៅលើសម្លេងឯករាជ្យឥតស្រាកស្រានទោះបីជារបបលហ៊ុនសែនប្រកាសស្វាគមន៍ឲ្យប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបើកដំណើរការឡើងវិញនៅពេលនេះក៏ដោយក៏របបនេះមិនបានធានាអ្វីដែលគួរឲ្យជឿជាក់ថានឹងលែងមានការធ្វើទុកបុកម្នេញលើវិស័យព័ត៌មាននេះតទៅទៀតដែរអ្នកវិភាគយល់ឃើញថារបបលហ៊ុនសែន
កំពុងរងសម្ពាធខ្លាំងពីអន្តរជាតិដែលតម្រូវឲ្យរបបនេះស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញប៉ុន្តែការគ្រាន់តែប្រកាសប៉ុណ្ណេះគឺមិនគ្រប់គ្រាន់ទេគឺទាល់តែរបបនេះអនុញ្ញាតឲ្យមានគណៈបកប្រឆាំងពិតប្រាកដឡើងវិញនិងរៀបចំឲ្យមានការបោះឆ្នោតមួយដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ជាអធិធិបតីវិជ្ជាបណ្ឌិតវិតរិឆណឺនឹងត្រូវដង្ហែទៅបញ្ចុះនៅចេតដីនៅខាងមុខមន្ទីរពេទ្យជ័យវរ្ម័នទី7នៅក្នុងខេត្តសៀមរាបនៅថ្ងៃពុធទី5ខែធ្នូស្អែកនេះកម្មវិធីដង្ហែអធិធិបតីដែលផ្សព្វផ្សាយដោយមន្ទីរពេទ្យជ័យវរ្ម័នទី7បញ្ជាក់ថាពិធីដង្ហែអធិធិបតីដោយថ្មើរជើងនឹងចាប់ផ្ដើមចេញពីប្រលានយន្តហោះខេត្តសៀមរាបហើយដើម្បីឆ្ពោះទៅមន្ទីរពេទ្យជ័យវរ្ម័នទី7ដោយជួបជុំគ្នានៅម៉ោង8ព្រឹកក្នុងនោះមានព្រះសង្ឃ72អង្គក្រុមគ្រួសារលោកវិតរិឆណឺមន្ត្រីនៅមន្ទីរពេទ្យនិងអាជ្ញាធរនៅក្នុងមូលដ្ឋានខេត្តសៀមរាបចំណែកប្រជាពលរដ្ឋក៏អាចចូលរួមក្នុងពិធីដង្ហែនេះបាននៅតាមដងផ្លូវដែលក្បួនដង្ហែធ្វើដំណើរកាត់ចាកម្មវិធីរបស់ក្រសួងព្រះបរមរាជវាំងបានឲ្យដឹងថាព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងសម្ដេចព្រះវររាជមាតាមុនីនាថសីហនុនឹងយាងជាអធិបតីជាអធិបតីនៅក្នុងពិធីនិងប្រទានគ្រឿងសក្ការៈបូជានៅនឹងចេតិយជាទីតម្កល់អធិធិរបស់លោកមីតរិឆណឺនៅព្រឹកថ្ងៃប្រហ័សទី6ខែធ្នូដែលជាថ្ងៃបញ្ចប់នៃពិធីបុណ្យស្ថាបនិកមន្ទីរពេទ្យគុណធបុផាលោកវិជ្ជាបណ្ឌិតមីតរិឆណឺបានទទួលមរណភាពនៅក្នុងជន្មាយុ71ឆ្នាំកាលពីថ្ងៃទី9ខែកញ្ញានៅឯប្រទេសស្វីសដោយជំងឺលោកត្រូវចាត់ទុកថាជាបុគ្គលឆ្នើមឬជាពេទ្យទេវតានៅក្នុងការជួយសង្គ្រោះកុមារកម្ពុជាចាប់តាំងពីលោកបានដំណើរការមន្ទីរពេទ្យគុណធបុផាកាលពីឆ្នាំ1992លោកបានបង្កើតឲ្យមានមន្ទីរពេទ្យគុណធបុផាចំនួន5ដើម្បីឆ្លើយតបទៅនឹងស្ថានភាពជំងឺកុមារកម្ពុជាចាក់ក្នុងរយៈពេលប្រមាណជា25ឆ្នាំមកនេះមន្ទីរពេទ្យគុណធបុផាបានចំណាយថវិកាអស់ជាង630លានដុល្លារក្នុងការផ្តល់សេវាជាបាលជំងឺដល់កុមារនិងស្ត្រីមានផ្ទៃពោះនៅទូទាំងប្រទេសកម្ពុជាដោយឥតគិតថ្លៃជាព័ត៌មានពីខេត្តមណ្ឌលគិរីឯណោះវិញតំណាងសហគមន៍ភូមិពូត្រែងឃុំដាក់ដាំនៅថ្ងៃពុធទី4ខែធ្នូអំពាវនាវឲ្យអាជ្ញាធរជួយអន្តរាគមន៍ករណីមេភូមិពូត្រែងលោកប្លង់សេងខុបខិតលក់ដីព្រៃអភិរក្សដែលសហគមន៍គោរពបូជាជាច្រើនឆ្នាំមកហើយតំណាងសហគមន៍ភូមិពូត្រែងលោកតៃធិប្រាប់អាស៊ីសេរីថាអ្នកភូមិ70គ្រួសារបានផ្តិតមេដៃដាក់ញត្តិទៅរដ្ឋបាលឃុំដាក់ដាំដើម្បីឲ្យអាជ្ញាធរឃុំស៊ើបអង្កេតមេភូមិពូត្រែងលោកប្លង់សេងថាបានយកតួនាទីជាអាជ្ញាធរខុបខិតជាមួយនឹងឈ្មួញវាស់វែងដីមួយផ្នែកនៅក្នុងព្រៃសហគមន៍ពុះលក់ជាកម្មសិទ្ធិបុគ្គលលោកថាអ្នកភូមិបារម្ភខ្លាចក្រែងបាត់បង់ព្រៃសហគមន៍បន្តទៀតខណៈដើមឈើធំៗរាប់ម៉ឺនដើមនៅតំបន់នោះត្រូវបានគេលួចកាប់រំលំដឹកយកទៅលក់នៅឯប្រទេសវៀតណាមបាត់បង់ស្ទើរតែទាំងអស់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះសហគមន៍ភូមិពូត្រែងបានដឹងថាព្រៃសហគមន៍នេះមានផ្ទៃដីជាង2000ហិកតាដែលសហគមន៍បានស្នើទៅក្រសួងកសិកម្មដើម្បីចុះបញ្ជីជាព្រៃអភិរក្សសមូហភាពកាលពីឆ្នាំ2018នេះហើយមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបនៅឡើយទេមេឃុំដាក់ដាំលោកចាស់ណាមានប្រសាសន៍ថាអាជ្ញាធរឃុំមិនទាន់ទទួលបានពាក្យបណ្ដឹងរបស់សហគមន៍នៅឡើយទេលោកថាអាជ្ញាធរឃុំនឹងមិនអនុញ្ញាតឲ្យមានការជួញដូរព្រៃអភិរក្សនៅក្នុងសហគមន៍នោះទេព្រោះព្រៃនោះគឺជាតំបន់ព្រៃការពាររបស់សហគមន៍ភូមិពូត្រែងដែលមន្ត្រីជំនាញបានចុះវាស់វែងកំណត់ជាព្រៃអភិរក្សរួចហើយហើយអ្នកភូមិក៏បានស្នើសុំចុះបញ្ជីជាព្រៃអភិរក្សទៅក្រសួងកសិកម្មដែរចៅមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តមណ្ឌលគិរីលោកអៀងមេងលីយល់ថាมันមានជនណាមួយមានសិទ្ធិកាន់កាប់ដីសាធារណៈរបស់រដ្ឋនោះទេតែបើមានការលក់ដូរព្រៃអភិរក្សអាជ្ញាធរមានសិទ្ធិដកហូតដីទាំងនោះមកវិញចលនានាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រទេស Washington សហរដ្ឋអាមេរិកចាររបាយការណ៍របស់គម្រោងរោងចក្រកាន់តែប្រសើរនៅក្នុងឆ្នាំ2018របស់អង្គការពលកម្មអន្តរជាតិហៅកាត់ថា ILO រកឃើញថាការគោរពលក្ខខណ្ឌការងារនៅតាមរោងចក្រគឺមានភាពប្រសើរជាងមុនក៏ប៉ុន្តែនៅមិនទាន់បាន 50% នៅឡើយទេរបាយការណ៍ប្រចាំឆ្នាំដែលចេញផ្សាយកាលពីថ្ងៃទី4ខែធ្នូនេះបង្ហាញថាការតាមការអនុលោមតាមច្បាប់ការងារនៅតាមបណ្ដារោងចក្រគឺបានប្រសើរឡើងគឺ 32% មក 41%ចាកការអនុលោមតាមច្បាប់ការងារនេះគឺនៅតែមិនទាន់បានគ្រប់ផ្នែកនៅឡើយផ្នែកដែលនៅទីមទីឲ្យមានការកែលម្អឲ្យប្រសើរឡើងថែមទៀតនោះគឺពាក់ព័ន្ធទៅនឹងពលកម្មកុមារការបើកប្រាក់ឈ្នួលប្រាក់រង្វាន់
និងការរើសអើងនៅកន្លែងការងារជាដើមប្រធានគម្រោងរោងចក្រកាន់តែប្រសើរអ្នកស្រី Isner Germans ទាមទារឲ្យមានកិច្ចខិតខំប្រឹងប្រែងពីដៃគូពាក់ព័ន្ធដើម្បីដឹកនាំភាពផ្លាស់ប្ដូរនៅក្នុងឧស្សាហកម្មមួយនេះដោយសារតែការលំអលក្ខខណ្ឌការងារនៅក្នុងរោងចក្រគឺដើរតួនាទីយ៉ាងសំខាន់ដើម្បីពង្រឹកចម្រើនភាពរីកចម្រើននៃឧស្សាហកម្មកាត់ដេរដែលជួយឲ្យកម្ពុជាមានកេរ្តិ៍ឈ្មោះល្បីនៅក្នុងទីផ្សារនិងជាទីផលិតផលទំនិញដែលមានក្រមសីលធម៌ចាររបាយការណ៍ប្រចាំឆ្នាំនេះវាតម្លៃស្ថានភាពការងារពីខែឧសភាពីឆ្នាំ2017ដល់ខែមិថុនាឆ្នាំ2018និងពិនិត្យមើលរោងចក្រចំនួន464នៅក្នុងរោងចក្រចារលក្ខខណ្ឌការងារគឺជាកត្តាកំណត់មួយនៅក្នុងចំណោមលក្ខខណ្ឌជាច្រើនផ្សេងទៀតក្នុងការទទួលបាននូវការអនុគ្រោះពន្ធពីសហភាពអឺរ៉ុបទោះជាយ៉ាងនេះក្តីលក្ខខណ្ឌការងារគឺការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគឺជាកត្តាចម្បងនៅក្នុងកិច្ចព្រមព្រៀងនៃការអនុគ្រោះពន្ធនេះតើការធ្វើឲ្យប្រសើរឡើងខ្លះនៅក្នុងវិស័យការងារអាចនឹងឲ្យសហភាពអឺរ៉ុបបន្តចិត្តព្រមបន្តការអនុគ្រោះពន្ធដែរឬយ៉ាងណាចាស់ជាបន្តទៅទៀតនេះចានីខ្ញុំនឹងមានសម្ភាសន៍ផ្ទាល់មួយជាមួយនឹងប្រធានសហភាពសហជីពកម្ពុជាគឺលោករងឈុនតាមប្រព័ន្ធទូរស័ព្ទជុំវិញរឿងនេះដូចតទៅចាសូមជម្រាបសួរលោករងឈុនពីចម្ងាយចាលោករងឈុនចាបាទសូមជម្រាបសួរបាទចាលោករងឈុនចាចំពោះរបាយការណ៍ចាចំពោះរបាយការណ៍របស់អង្គការអន្តរជាតិខាងការងារដែលបានរកឃើញថាមានការកែលម្អប្រសាហើយនឹងហើយប៉ុន្តែនៅសល់មិនទាន់បាន 50% នោះតើលោកយល់យ៉ាងម៉េចដែរចំពោះការរកឃើញរបស់ ILO នេះចាចំពោះការរកឃើញរបស់អង្គការ ILO ដែលគម្រោងរកចាត់ការត្រួតប្រសាសម្រាប់នៅតាមបណ្ដាប្រទេសចំណឹងឃើញថាអ្វីដែលអង្គការពលកម្មអន្តរជាតិរកឃើញវាប្រសាប្រសាដែលខាងសហភាពសហជីពកម្ពុជាយើងបានធ្វើការសិក្សានៅតាមបណ្ដារោងចក្រក៏ដូចជាតាមជាអបងប្អូនកម្មករកម្មការនេះដែរក្នុងទីថាដែលបានធ្វើការកែលម្អផាថាជា 30% និងនៅសល់ជា 50% ទៀតដែលរោងចក្រមិនទាន់បានធ្វើការកែលម្អទៅតាមរបៀបខណ្ឌអត់ទៅតាមក្នុងរោងចក្រនីមួយៗអនុទេបាទពីព្រោះយើងដឹងហើយវិញ្ញាណទេកន្លងមកជារៀងរាល់ឆ្នាំបើយើងនិយាយអំពីសកលខណ្ឌនៅក្នុងរោងចក្រកាលពីដូចជាឲ្យមានខ្យល់ចូលគ្រប់គ្រាន់ដើម្បីកាត់បន្ថយកម្ដៅដល់បងប្អូនកម្មករក៏មិនទាន់បានធ្វើការកែលម្អហើយការការពារជាតិគីមីចំហាយចេញពីតាមពេលនឹងក៏មិនទាន់បានធ្វើការកែលម្អហើយបើយើងនៅមើលទៅសិក្សាស្ថាបត្យកម្មតាមដំណរោងចក្រក៏នៅតែមានបញ្ហាដែរស្ថាបត្យកម្មរូបស្ថាបត្យកម្មស្ថាបត្យកម្មរោងចក្រតែការពារសមាជិករបស់ខ្លួននឹងតែងតែមានអត្រារងការគម្រាមកំហែងក៏ដូចជាការតាមដានពីនយោជកក៏ជាគឺថារដ្ឋបាលនៅតាមបណ្ដារោងចក្រមិនខែដូចយើងងាកមកមើលច្បាប់សហជីពមិនទាន់បានធ្វើការកែលម្អនៅឡើយទេហើយមានមាត្រាជាច្រើនដែលដាក់បន្ទុកដល់សិទ្ធិសេរីភាពសហជីពនេះដែលជាបញ្ហាហើយបញ្ហាដែលចំបងមួយទៀតគឺការប្រើប្រាស់កិច្ចសន្យាការងារខ្លីៗចំពោះកម្មករនោះក៏ជាចំណោទបញ្ហាហើយក៏មិនទាន់បានទៅការកែលម្អផងដែរហើយការបង្កើតស្ថាបិតនៅតាមបណ្ដារោងចក្រនឹងក៏នៅតែមានរដ្ឋបတ်ពីនិយោជកដែលនិយោជកតែតែបញ្ញាឆ្នាំដឹកនាំសហជីពដែលយើងជួនដំណឹងទៅគាត់ថាយើងនឹងបង្ការយើងនឹងបោះឆ្នោតហើយសូមចុះបញ្ជីការនឹងឲ្យជួនដំណឹងទៅដល់យុវជននិងយុវជនតាមរយៈអ្នកដែលឆោតឈ្មោះឲ្យសហជីពនឹងបាទយើងត្រូវនៅមានបញ្ហាជាច្រើនដែលត្រូវធ្វើការកែលម្អបន្តទៅទៀតបាទចាសលោករងឈុនចំពោះករណីដួលសន្លប់របស់ក្រុមកម្មករវិញម្ដងសង្កេតឃើញថានៅតែមានករណីដួលសន្លប់ជាបន្តបន្ទាប់ដែរនៅក្នុងពេលថ្មីថ្មីនេះតើលោកយល់ឃើញថាយ៉ាងម៉េចចំពោះស្ថានភាពសុវត្ថិភាពនៅកន្លែងការងាររបស់កម្មករនឹងយ៉ាងម៉េចដែរមានការប្រសើរទេមកដល់ពេលនេះចា៎អនុ
ងដូចខ្ញុំបានជម្រាបខាងតាមនឹងបញ្ហាការលោកសឡងរបស់បងប្អូនកម្មករកម្មការនេះនៅកិច្ចការមានបន្តជារៀងរាល់ឆ្នាំបណ្ដាមកពីបញ្ហាសំខាន់ទីមកអតិកណៈហើយបរិយាកាសរួមនៅក្នុងរោងចក្រនឹងបានមានខ្ចលគ្រប់គ្រាន់ហើយជាពិសេសទៅទៀតនោះគឺកម្មកគាត់មានរាជការចុកខ្សោយពីព្រោះយើងមិនមែនត្រូវគិតតែនៅក្នុងរោងចក្រទេយើងត្រូវគិតនៅទីកន្លែងគាត់ស្នាក់នៅបន្ទប់អតូតតូចជាទីថាខ្វះខ្ចលអុកស៊ីហ្សែននៅមិនគ្រប់គ្រាន់ដូច្នេះហើយធ្វើឲ្យកម្មកពីមួយឆ្នាំទៅមួយឆ្នាំចេះតែខ្សោយទៅខ្សោយទៅហើយប្រាក់ខែក៏គ្រប់គ្រាន់ក្នុងការចំណាយប្រចាំថ្ងៃអញ្ចឹងហើយឲ្យគាត់ហូបចុកតែគាត់ហូបចុកនឹងមានការសំចៃដូច្នេះវាពុំមានការគ្រប់គ្រាន់អាហារូបត្ថម្ភមិនគ្រប់គ្រាន់រួមសំបរិយាកាសមិនល្អហើយនឹងចំហាយជាតិគីមីគេមិនគ្រប់ខ្វះអុកស៊ីហ្សែនអាចមិនទាំងមានហើយដែលធ្វើឲ្យកម្មកនៅតែទទួលត្រកជារៀងរាល់ឆ្នាំហើយអញ្ញាធម៌ក៏ដូចជាក្រសួងការងារត្រូវតែណែនាំដល់អ្នកសំបន្ទប់ជួលក៏ដូចជាផ្ទះជួលនឹងត្រូវតែគិតគូរអំពីបញ្ហាចលកាសធម្មតាហ្នឹងត្រូវបើយើងនិយាយអំពីក្រៅបរិវេណរោគចាក់យើងចង់សម្ដៅនៅទីកន្លែងគាត់អាស្នាក់នៅក៏ជាផ្នែកមួយដែលធ្វើឲ្យកម្មកដួលសន្លប់ដែរបាទចា៎នៅក្នុងរបាយការណ៍របស់អង្គការ ILO ក៏បានលើកឡើងពីការចង់ឲ្យកម្ពុជានឹងមានការខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីធ្វើខ្លួននឹងឲ្យបានប្រសើរនៅក្នុងការចូលទៅក្នុងទីផ្សារអន្តរជាតិនឹងហើយជាពិសេសក៏បានលើកឡើងពីការអនុគ្រោះពន្ធនឹងដែរចំពោះលោករងជនលោកគិតថាតើចំណុចអតិភិបអីខ្លះដែលត្រូវកែប្រែភ្លាមៗនៅក្នុងពេលនេះដើម្បីឲ្យកម្ពុជានឹងទទួលបានលក្ខខណ្ឌអនុគ្រោះពន្ធបន្តទៀតនោះចា៎ចំពោះបញ្ហានៅចំពោះសកម្មភាពដែលត្រូវធ្វើការតែលម្អបន្ទាន់នោះត្រូវតែបោះត្រាយវិបត្តិនយោបាយទៅតាមអ្វីដែលសកម្មភាពអឺរ៉ុបលើកឡើងពីសកម្មភាពអឺរ៉ុបជាទីផ្សារសំខាន់របស់កម្ពុជាជាទីផ្សារធំដែលនាំសម្ភារបំពាក់ពីកម្ពុជាដូច្នេះសកម្មភាពត្រូវតែធ្វើការសម្របសម្រួលបន្ទាន់កំពុងយកពេលវេលានឹងកន្លងបើសិនជាពេលវេលានឹងកន្លងផុតធ្វើឲ្យសម្ព័ន្ធកម្មពីនៅស្រុកខ្មែរនឹងទទួលរងគ្រោះវាអាចរយៈពេលទៅដល់ប្រាក់រហូតប្រាក់ឆ្នាំដល់ឆ្នាំអប់រំដែលយើងជួយការយកប្រព័ន្ធអនុគ្រោះពន្ធមកវិញយើងកាន់តែថាបើសិនជាប្រព័ន្ធអនុគ្រោះពន្ធមានមិនមែនប៉ះពាល់តែបងប្អូនកម្មករកម្មការនេះទេគឺប៉ះពាល់អ្នកដែលទទួលផលប្រយោជន៍ពីបងកម្មករកម្មការនេះដូចជាសត្វហើយអ្នកដែលលក់ដូរនៅជុំវិញរោងចក្រក៏ដូចជាអ្នកកម្មករផ្ទះទទួលជួលឯនឹងហើយមិនព្រមតែប៉ុណ្្នឹងនេះទេដែលគេផ្អន់អនុគ្រោះពន្ធនឹងហើយលើកឡើងតែអាវុធមួយទៀតដូចនេះការនាំអង្គរការនាំស្ករសអីផ្សព្វផ្សាយហ្នឹងក៏បាទបាទអញ្ចឹងយើងឃើញសម្ភមមកធំធេងណាស់ដែលធ្វើឲ្យកម្ពុជាយើងបាក់បោលដូចជាខាយរដ្ឋាភិបាលតែសម្រាប់សម្រួលតាក់ទងទៅនឹងការដឹកនាំកម្មសុខាលើកលែងទោសលោកប្រសំនឹងស៊ីហើយនឹងស្ដាប់ចិត្តទៅដល់អំណាចនយោបាយ118ដោយស្មានណាស់ធ្វើនយោបាយឡើងវិញប៉ុន្តែក្នុងចំណុចនេះគឺបានឃើញនៅក្នុងប្រតិបត្តិការរបស់ក្រសួងការបរទេសហើយរដ្ឋាភិបាលក៏ប៉ុន្តែញាក់ដៃញាក់ជើងក្នុងការធ្វើវិសោធនកម្មដើម្បីដាក់ផ្លូវឲ្យរដ្ឋត្រីស្មើតែទោះក៏ប៉ុន្តែក្នុងការធ្វើបែបនេះបើសិនជាធ្វើតែគេថានៅក្នុងឋានៈក្នុងដែលថាមិនមកត្រង់ក្រនមកយោបាយអានឹងក៏វាមិនជាការល្អប្រសើរដែរបាទអញ្ចឹងខ្ញុំថាតើចង់លើកឡើងការដែលចង់ឲ្យមានដំណោះស្រាយនឹងត្រូវតែស្មោះត្រង់ពីមានឋានៈក្នុងកថាលបិញនយោបាយបើសិនជាឋានៈក្នុងលបិញនយោបាយក៏វានៅតែមានបញ្ហាសម្រាប់កម្ពុជាយើងដែរបាទ
ចាអរគុណច្រើនលោករងជននៅលើនេះសូមផ្អាករឿងកម្មករនៅក្នុងវិស័យកាត់ដេរនឹងហើយហើយសូមងាកមកមើលសំណើសុំអន្តរាគមរបស់លោករងជនទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនវិញម្ដងចាលោករងជនបានស្នើសុំឲ្យបញ្ចូលបុគ្គលិករបស់លោកចំនួន11រូបហ្នឹងទៅក្នុងក្របខ័ណ្ឌក្រសួងអប់រំឡើងវិញចាបន្ទាប់ពីត្រូវបណ្ដេញមិនឲ្យបន្តការងារនោះចាលោករងជនកាលនោះតើមានមូលហេតុអ្វីបានជាបុគ្គលិក11រូបហ្នឹងត្រូវបញ្ឈប់ពីការងារចាបន្ទាប់ពីមានការរំលាយគណៈបកសង្គ្រោះជាតិហើយមានអាចារ្យលោកសំខាន់ថាដាក់ព័ន្ធនាទីហើយក្រមប្រសាឃុំសង្កាត់ហើយបានរំលាយតាមរលាយទៅតាមគណៈបកសង្គ្រោះជាតិដូច្នេះលោកគ្រូអ្នកគ្រូដែលគាត់ជាប់ព័ន្ធនាទីជាក្រមប្រសាឃុំសង្កាត់ជាប់ព័ន្ធជាក្រុមប្រឹក្សាស្រុកខណ្ឌយកទី2ជាក្រុមប្រឹក្សារាជធានីខេត្តនគរមកពីតោតារបស់គណៈបកសង្គ្រោះជាតិហើយក៏ត្រូវបានដាក់ពីចូលបម្រើការងារវិញតាមប្រកាសឲ្យថាប្រកាសដែលចេញដោយក្រសួងអប់រំដែលដាក់មន្ត្រីឲ្យឋានៈក្រៅមានវត្តបានជាប់កតបកិច្ចពុកបំពេញដូចជាក្រុមប្រសាឃុំសង្កាត់ក្រុមប្រសារិទ្ធិខាត់ស្រុកខណ្ឌរបស់ខ្ញុំសមាជិកកោតរបស់ក្រោយជាប់ក្រោយជាប់កតបកិច្ចនៅកន្លែងថ្មីនេះត្រូវតែវត្តឆ្លោះមកចូលបំរើនៅអង្គភាពដើមវិញប៉ុន្តែនៅពេលដែលលោកគ្រូអ្នកគ្រូគាត់បញ្ចប់ពីមុខតាមពីរបស់គាត់គាត់មកដាក់ពាក្យវិញតែក្រសួងត្រូវប្រកាសនៅឈ្មោះគាត់ចាប់ប្រកាន់គាត់ថាវត្តមានគ្មានតែគាត់ទៅបោះបង់ការងារចោលវាផ្ទុយទៅនឹងការពិតពីព្រោះខ្ញុំក្តីដាក់ពាក្យមិនទាន់បានដល់ថ្ងៃចូលទៅបម្រើការងារផងហើយក្រសួងថាខ្ញុំមកវត្តមានហើយលោកគ្រូអ្នកគ្រូទាំង13នាក់នឹងក៏ប្រហាក់ហើយគ្នាដែរក៏កំពុងតែដាក់ពាក្យទៅចូលបម្រើការងារវិញតែក្រសួងបែរជាលុបឈ្មោះគាត់ចេញពីក្របខណ្ឌវាជារឿងអយុត្តិធម៌ដូច្នេះហើយបានថាពាក្យសតិកម្ពុជាលើកបញ្ហានេះដាក់ជូនលោកនាយករដ្ឋមន្ត្រីឲ្យជួយធ្វើអន្តរាគមន៍មកឡើងវិញពីព្រោះកន្លងមកកាលពីថ្ងៃ6ខែ3 2018ខាងសមាគមគ្រូបង្រៀនកម្ពុជាអង់គ្លេសបានដាក់បានខាងឲ្យលោកយុរ៉ាមទៅជួយអន្តរាគមន៍ម្ដងហើយប៉ុន្តែដល់យើងមើលដល់តាំងពីពេលខែ3មកដល់ពេលនេះมันបានមានឃើញដំណោះស្រាយណាស់នៅឡើយទេហើយយើងគិតថារឿងនេះវាជាប់ពាក់ព័ន្ធទៅនឹងនយោបាយដែលយើងពិនិត្យមើលទៅពីព្រោះលោកគ្រូអ្នកគ្រូទាំងអស់ហ្នឹងពុំមានអីកំហុសអីទេហើយការដែលលោកឈ្មោះរបស់ក្រសួងអប់រំដែលលោកហងជួនមកដល់ធ្វើការសម្រាប់ក៏មិនទៅនិយាយវិធីនិយាយវិធីមុននឹងការឈ្មោះមន្ត្រីណាមួយដែលមានកំណត់នៅក្នុងសារលក្ខន្តិកៈមន្ត្រីរាជការពីនោះត្រូវតែអញ្ជើញមន្ត្រីនោះមួយដងពីរដងឬ3ដងមកសាកសួរថាចូលបម្រើការងារពេញឬមួយបោះបង់ការងារចោលអាហ្នឹងហើយបើសិនជាគាត់ថាបោះបង់ការងារចោលអាហ្នឹងបានមានការសម្រាប់លោកបើគាត់ថាមិនបោះបង់ទេអាហ្នឹងគឺប្រើពន្យាឲ្យគាត់ដាក់ពាក្យមកអត់ទាន់ពេលវេលានេះទៅតាមនីតិវិធីដែលមានកំណត់នៅក្នុងសារលក្ខន្តិកៈមន្ត្រីរាជការមានប្រា40និង47បាទប៉ុន្តែរដ្ឋសភាក្រុមមិនបានអនុវត្តរឿងនៅទៅតាមនីតិវិធីតាមលក្ខណ្ឌមន្ត្រីរាជការទេហើយយើងមើលឃើញរឿងនេះវាជារឿងអតិថិធម៌សម្រាប់តែលោកគ្រូអ្នកគ្រូដែលគាត់ខំចំណាយពេលវេលារៀនសូត្រឲ្យមកបំរើការងារអ្នកខ្លះមកឆ្នាំអ្នកខ្លះ30ឆ្នាំឆ្នាំប៉ុន្តែមកលោកឈ្មោះគាត់ហើយគាត់មានកំហុសឆ្គងហើយអ្វីទាំងអស់ហ្នឹងចាសសូមអរគុណច្រើនលោករងជនចាសសូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាសដែលជួបគ្នានៅឱកាសក្រោយទៀតចាសលោកចាសនេះខ្ញុំសុខជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារ
ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចា៎នេះខ្ញុំសូមអរគុណនិងសូមជម្រាបលា។